กงสพีบันมีไอ้ชลายตัวนึงสมนุพันปริมาณพันเชิงตั้งปีรูปมันบาดคือกัญญาโซเทนี่นึงโลกบุญเทือนบ้านออกคุณชลายตอบจำพวกกัญญาโซเทนี่อันปีกาฉบับได้ยื่นอันวอร์ดได้หายตายยื่นอาจถือการรุมในบ้านออกยังชื่อท่ารอตุนตีรบสพีรบเนตดำนางเลยคือกาอาณาจักรการบังการฉบับหนึ่งนิจิตุนตีให้การอ่านวอดฉบับนี้คือบังการฉบับนี้คือยืนตรายแต่บังการถึงไม่ฉบับเอาไปชีพบรอดยืนดูเตียงที่อ่านวอดบรรทานเนี่ยมีนเนี่ยกรอเนี่ยมีนนายคือตรายอ่านวอดต้องออกนี่ให้เจ้าสลายโดยการไวมาเลยเนี่ยดำนางรีเตียงปีคือถ้าทั่วบัดบองสถาบันเกตินิมสถาบันสพียังไงอย่างคลังมันก็ท่าดำนางเรียกปะปะจีจุนหรือปะสงครุจีเลยคือท่าบองหาในกิจการเพียบจกซอยในสถาบันนี้พูดท่ายื่นจอดชนะได้สาปะจีปลดเต็มออกนี่เจ้งเตยตายอนุวัตฉบับมวยคือท่าฉบับเตยตายกาพีเนี่ยดำนางเรียกนั่งเต็มออกนี่มันเตยท่าโอ้เนี่ยดำนางเรียกปะช่างยื่นอัดกาพีเนี่ยดำนางเรียกขณะปะจีจุนบานยื่นกาพีได้คือเตยตายกเยอะรอดนะตรายแต่ยกจะตกดักกาพีสวัสดิ์พีบอยยิงขยมเนี่ยลำนางรีต้องออกเนี่ยบ่าบ่าออกคนไอ้ดอมกุ้งสพีบ่าไอ้ดอมย้อยจำร้านบ่าบ่าออกคนนะสมนุขมวยสุธีนีในยี่ปีปัญหาการปลุกบารมีสวัสดิ์พีบไอ้จังท่ายังดังไงจิกาปลุกบารมีจมพุสวัสดิ์พีบตัวครูบ่อยเยอะนึงยังเมื่อท่าជាតំណាងរាជផងហើយមានអភ័យឯកសិទ្ធិផងហើយកើតឡើងនៅប្រជុំហើយកើតឡើងនៅរដ្ឋសភាទៀតនៅរបងរដ្ឋសភាហ្នឹងគេវាយគេធ្វើបាបហ្នឹងហើយជាពិសេសរូបខ្ញុំហ្នឹងនេះជាការធ្វើទុកបុកម្នេញមកលើខ្ញុំលើកទី2ហើយដូចជាឆ្នាំមុនហ្នឹងពេលឃោសនាការរបស់យើងឃោសនាបោះឆ្នោតថ្នាក់ស្រុកនឹងខ្ញុំរងការវាយប្រហារម្ដងហើយលើកនេះម្ដងទៀតអញ្ចឹងសវត្ថភាពនឹងខ្ញុំមើលទៅនឹងសម្រាប់យើងអ្នកប្រឆាំងបបាក់ហើយប៉ុន្តែធម្មតានេះជាការតស៊ូលះបង់ដើម្បីបុព្វហេតុចិត្តមាតុភូមិយើងហើយបើសិនជាគ្មានការបន្ថយបន្ថានគឺគ្មានការផ្លាស់ប្ដូរទេហើយមួយទៀតឆ្លើយតបទៅនឹងលោកប៊ុនធឿនបាទសំណួរលោកប៊ុនធឿនពីតុលាការបាទពីតុលាការសំអធិស្ស្រ័យផងរសាដៃខ្ញុំបាក់ខ្ញុំមិនអាចកាត់សំណួរបានលោកប៊ុនធឿនបាទលោកប៊ុនធឿនមិញសួរថាតើអាដាមរំពឹងថាតុលាការនឹងអាចយកយុត្តិធម៌ជូនអាដាមបានទេបាទហើយបើបសិនជាមិនអាចរកបានតើអាដាមនឹងប្តឹងទៅតុលាការសហរដ្ឋអាមេរិកទេឬសារអាដាមមានសញ្ជាតិអាមេរិកចឹងបាទបាទបាទអរគុណណាស់សំណួរនឹងហើយយើងមើលតឡាកាស្រុកគេនិងតឡាកាស្រុកយើងហ្នឹងហើយតឡាកាស្រុកគេហ្នឹងគាត់ថាខ្ញុំនៅស្រុកគេច្រើនឆ្នាំហ្នឹងឃើញតែមានបញ្ហាអីហ្នឹងគេសើបគេអង្កេតគេច្បាស់លាស់ណាស់ហ្នឹងហើយតើវាមានរឿងអីនៅពីក្រោយហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចណាប៉ុន្តែយើងមើលទៅហ្នឹងហាក់ដូចស្តង់ដានៅស្រុកយើងហ្នឹងឥឡូវយើងមើលចេះដូចក្នុងករណីដែលកើតឡើងកាលពីនៅទីលានប្រជាធិបតេយ្យមានការបត្រុសបត្រះគ្នាហ្នឹងណាមានផោះតាងច្រើនណាស់ដែលខាងថាគណៈបពប្រចាំងនឹងគ្នាមិនមែនបានទៅធ្វើទេឃើញខាងសន្តិសុខជាអ្នកចែកដបងចែកអីបើបត្រុសបត្រះទៅវាមានការគ្រោះថ្នាក់សងខាងបើតែគ្រាន់ថាគ្រោះថ្នាក់នេះភ្លាមហ្នឹងគេចោតគេថាអ្នកដែលនេះភ្លាមហ្មងចោតតំណាងរាសចោតអីថាបង្កឲ្យមានហ្នឹងចាប់ដាក់ខ្នោះតំណាងរាសទាំងអស់ហ្នឹងភ្លាមភ្លាមហ្មងអានឹងយើងឃើញអញ្ចឹងបើតែចំណែកដល់ពេលរវៃដល់តំណាងរាសមានអភ័យឯកសិទ្ធិវិញដូចជាមិនឃើញជាលឿនដល់ថ្នាក់ហ្នឹងដែរដល់ឥឡូវនេះយឺតការស៊ើបអង្កេតអីដូចជាយឺតតែផងហើយយើងឃើញថាដូចជាអេដាមហុងសុខួរអញ្ចឹងជាព្រឹទ្ធសភាហ្នឹងទាំងភ័យអេកសិតអីចាប់ទៅគាត់អញ្ចឹងដាក់ខ្នោះដែរអញ្ចឹងទៅបើដល់ពេលអ្នកដែលវាយមកលើតំណាងរាស្ត្រយើងដោយហឹង្សាបំផុតហ្នឹងបែរជាដើរទៅប្រងើយហើយ3អ្នកដែលនៅក្នុងពន្ធនាគារសប្តាហ៍នេះបើតាមការពិតទៅដូចជាមានចាប់ខ្លួនចាប់អីទេចូលបសារភាពផងទេបើសិនជារំពឹងចាប់ខ្លួនប្រហែលជា3អ្នកនោះប្រហែលជាអត់ទៀតមកទៅនោះបាទអញ្ចឹងសប្តាហ៍នេះមិនឃើញបានតែ3អ្នកបើនៅផ្សេងផ្សេងអញ្ចឹងត្រឡប់ទៅវិញរឿងតឡាការហ្នឹងពិបាកមើលតឡាការសប្តាហ៍យើងហ្នឹង
ខ្ញុំជឿថាតឡាការនឹងគេថាមានមិនអត់ទេប្រសិទ្ធភាពនឹងប៉ុន្តែវាមានចំហាយរឿងនយោបាយនឹងបាទបន្តិពលនយោបាយទៅលើប្រព័ន្ធតឡាការបាទប្រព័ន្ធតឡាការនឹងហើយចំពោះរឿងតឡាការនៅសហរដ្ឋអាមេរិកឥឡូវនេះមេធាវីមានអីនឹងគេកំពុងតែចាំខ្ញុំដែរដើម្បីធ្វើរឿងនឹងមេធាវីតឡាការអន្តរជាតិអីក៏ចឹងដែរហើយខ្ញុំនឹងពិភាក្សាកិច្ចការនឹងពេលក្រោយទៀតហើយសម្បីតឥឡូវនេះក៏មិនទាន់បានគិតរឿងនឹងប្រមាណទេដោយសារមិនទាន់គិតទៅដល់ប្តឹងទៅតុលាការសហរដ្ឋអាមេរិកទេនៅទីអាម៉ាននៅទីគិតគ្នាយើងនៅសហរដ្ឋអាមេរិកព្រួយបារម្ភគិតពីខ្ញុំពេករៀបចំមេតវិរៀបចំអីតាមពិតខ្ញុំសប្តាហ៍នេះផ្ដោតទៅលើសុខភាពដោយសារសុខភាពសប្តាហ៍នេះវានៅដុនដាបខ្លាំងនៅឡើយបាទបាទអរគុណអាដាមគង់សុភាឃើញថាបន្ទាប់ពីព្រឹត្តិការណ៍នេះខាងក្រសួងមហាផ្ទៃគឺរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបង្កើតគណៈកម្មការស៊ើបអង្កេតស្រាវជ្រាវមួយហើយឃើញមានសមាជិកមន្ត្រីនគរបាលជាន់ខ្ពស់ខ្លួនក្នុងនោះមានរដ្ឋលេខាធិការក្រសួងមហាផ្ទៃផងតើអាដាមបានខាងគណៈកម្មការស្រាវជ្រាវមានបានមកតាក់ទងអាដាមអីខ្លះហើយតាក់ទងរឿងការស៊ើបអង្កេតនឹងបាទហើយយើងបានសហការអីខ្លះជាមួយគាត់ឯកន្លងមកបាទតាំងពីយើងខ្ញុំទាំងពីរនាក់វិលមកក្នុងប្រទេសវិញក្រោយពីការព្យាបាលនឹងខ្ញុំឃើញអត់ដែលឃើញគណៈកម្មការដែលបង្កើតដោយរដ្ឋាភិបាលដោយក្រសួងមហាផ្ទៃនឹងមកជំនាក់ដំណងទេតែពីមុនខ្ញុំដឹងតាមសារព័ត៌មានគឺថាគេស៊ើបអង្កេតលើអ្នកបើកបររបស់ខ្ញុំម្ដងរួចទៅហើយបាទតែសម្រាប់រូបខ្ញុំនឹងអាដាមញោចម្រើនដូចមិនទាន់ឃើញមានដំណាក់ដំណងអត់ទាន់ទេបាទចុះបើសិនជាគណៈកម្មការមិនទាន់ដំណាក់ដំណងអាដាមចុះមិនក៏មិនតាក់ទងទៅគណៈកម្មការវិញទៅយ៉ាងម៉េចបាទខ្ញុំដូចអត់មានបានដឹងអំពីគណៈកម្មការនឹងតើតាក់ទងតាមណាទេតែខ្ញុំនឹងជំរុញតាមរយៈមេធាវីរបស់ខ្ញុំដែលខ្ញុំបានដាក់ពាក្យបណ្ដឹងគឺសូមឲ្យគាត់ដំណាក់ដំណងជាមួយគណៈកម្មការប៉ុន្តែខ្ញុំមើលទៅគណៈកម្មការនេះឮសូរថាគាត់ប្រកាសថាលែងស្វែងរកជនដៃដល់ទៀតហើយថាតលតែមានខាងតុលាការបញ្ជាណាអញ្ចឹងខ្ញុំសម្រាប់យុតិធម៌ដូចអត់មានតួនាទីសង្ឃឹមដូចឃើញនៅវែងឆ្ងាយអាដាមនៅរងចាំដល់ហើយបាទនៅរងចាំប៉ុន្តែអាដាមញយចម្រើនគឺថាអាដាមគិតថាវាមានអីហេតុផលអីបានមានបរោះ3នាក់ហ្នឹងគាត់ចេញមុខអញ្ចឹងហើយគាត់ថាគាត់ជាអ្នកវាយអីអញ្ចឹងអាដាមគិតថាហ្នឹងហេតុផលអីនៅពីក្រោយដែលធ្វើឲ្យពួកគាត់ទាំង3ហ្នឹងចេញមុខមកអះអាងមុខសមាជិកថាគាត់អ្នកប្រព្រឹត្តជន់ដៃដល់បាទមិនដឹងថាយ៉ាងម៉េចទេឬក៏គាត់ទាំងរសារស្ដាប់តាមប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីមកតាមអញ្ចឹងក៏មិនដឹងហើយនឹងក៏មិនដឹងថាយ៉ាងម៉េចទេប៉ុន្តែបានមានព័ត៌មានខ្លះថា3នាក់ហ្នឹងសិតតែជាអង្គរអីទៀតថាជាស្ដាប់គាត់តែមិនក៏មិនដឹងអត់ដឹងថាយ៉ាងម៉េចដែរព្រោះយើងក៏មិនបានសួរនាំអីតាក់តងអីជាមួយពួកគាត់មិនដឹងថាយ៉ាងម៉េចស្រាប់តែគឺចេញមកប៉ុណ្ណឹងតែ3នាក់ហ្នឹងក៏បាក់ផ្សេងផ្សេងតែម្ដងទៅបាទបាទប៉ុន្តែអាដាមគង់សុភាសម្រាប់អាដាមអ្នកដែលជន់ដៃដល់មិនគិតថាមិនមែនមានតែ3អ្នកហ្នឹងដែលអាដាមគិតថាពេលវាយហ្នឹងឬមួយក៏មានច្រើនជាងនឹងទៀតបាទតាមទឹកភាពជាក់ស្ដែងដែលគេបានវាយមកលើរូបខ្ញុំនឹងអាដាមញយចម្រើនគឺច្រើនណាស់ប្រហែលជាប្រមាណអ្នកដែលវាយហ្នឹងអាដាមមានអាចចាំបានទេមើលទៅសម្រាប់អ្នកមកវាយលើខ្ញុំតែម្នាក់ហ្នឹងប្រហែល10អ្នកជាងឬប្រហែលទុង10អ្នកជិតទៅ20អ្នកបាទបាទវាយពេលនោះហើយរូបខ្ញុំបាត់ម្ចាស់ការពេលនោះគឺថាទុនខ្លួនអស់អញ្ចឹងការវាយគាត់នៅម្ដាយម្នាក់ក៏អាចគ្រោះថ្នាក់បាទអាដាមបើសិនជាមានការគូររូបជនសង្ស័យឬក៏នេះនឹងឲ្យអាដាមមើលអាដាមអាចចាំទេមើលទៅបើមានការគូររូបហ្នឹងបាទឬមួយក៏ពេលហ្នឹងហាក់ដូចជាច្បោកច្បល់ហើយយើងមិនចាំទេឬយ៉ាងម៉េចបាទបើមានការគូររូបឲ្យមើលបាទសម្រាប់ការគូររូបបើខ្ញុំអាចចាំបុគ្គលមួយចំនួនទៀតដែលឡើងមកវាយខ្ញុំដល់ក្នុងឡានហើយហែកកប៉ាល់ខោខ្ញុំយកកាបូបលុយនិងសម្ភារៈរបស់ខ្ញុំគឺម្នាក់នោះខ្ញុំបើគូរូបខ្ញុំអាចចាំបានដោយសារគាត់ឡើងមកគាត់វាយខ្ញុំនឹងគឺវាយបីដៃឲ្យខ្ញុំខំប្រឹងសលឹងមុខគាត់សលឹងមុខតែពេលភ្លាមខ្ញុំនៅចាំមុខគាត់តែឥឡូវនេះយើងចង់បាត់បងពួកក្រោយពីការវះកាត់ទៅធ្វើឲ្យអារម្មណ៍របស់យើងដូចវាបាត់បងការដែលយើងឃើញចាក់ស្ដែងផ្ទាំងបាទអរគុណចានអាដាមគង់សុភាបាទឥឡូវខ្ញុំសូមទទួលប្រិមិត្តឯគាត់កំពុងរងចាំបាទសូមទទួលកញ្ញាស្រីណាបាទកញ្ញាស្រីណាមកពីខេត្តកំពង់ចាមជំរាបសួរកញ្ញាស្រីណា
មានប្តីហើយចា៎អ្នកទួបងបាទកញ្ញាឬក៏គឺត្រង់ដល់អ្នកនាងបាទអូនស្រីណាគេឲ្យហៅបាទអ្នកនាងបាទបាទអញ្ជើញបាទអ្នកនាងស្រីណាបាទមានសំណួរឬមតិអញ្ជើញបាទណាចា៎សូមអរគុណបងហើយសូមជំរាបសួរអាដាមទាំងពីរផងដែរចា៎ខ្ញុំសួរបាទចា៎ខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំមានការសោកស្ដាយមែនតើដោយសារខ្ញុំបានតាមដានព័ត៌មាននឹងដឹងដោយកន្លែងធ្វើច្បាប់ហើយវាយអ្នកច្បាប់តែម្ដងហើយវាយនេះជារបៀបខូខើប្រេះស្ាយទៀតដែលខ្ញុំជាប្រជាពលរដ្ឋមិនអាចទទួលយកបានទេនៅទាំងធ្វើអស់ទាំងហ្នឹងហើយដោយសារអាដាមបានបកស្រាយអស់ហើយខ្ញុំបានយល់ច្បាស់ហើយក៏សូមទូអាដាមជូនទៅអាដាមថាតើតឡាកាបំរើតែបាក់តែម្ខាងដោយមហាជនចោតដែរឬទេនេះជាសំណួរទី1ដែលអាដាមយល់ឃើញសំណួរទី2បន្ទាប់ពីមានជន3នាក់ចេញមកសារភាពតាអាដាមបញ្ឈប់ត្រឹមហ្នឹងឬអាដាមស្ងប់ចិត្តដែរឬទេឬក៏អាដាមបន្តនីតិវិធីយ៉ាងណាទៀតដើម្បីឲ្យលេចចេញនៅការពិតឲ្យសាធារណជនដឹងផងថាអ្នកណាជាអ្នកខូចក្នុងរឿងហ្នឹងហើយអាដាមស្ងប់ចិត្តស្ងប់ចិត្តហើយឬនៅហើយមានលំនឹងក្នុងជីវិតដែរឬទេក្នុងស្ថានភាពធ្វើនយោបាយរបស់អាដាមចាប់ពីពេលនេះតទៅហើយលោកគិតថាខ្ញុំអត់និយាយថាពួកអីកុំឲ្យអ្នកបកកម្មណាយគាត់និយាយថាច្បាប់ស្រុកខ្មែរគឺជាច្បាប់ស្រុកខ្មែរអត់មានបរទេសណាមកលោករាន់បានទេអញ្ចឹងក្នុងនេះខ្ញុំសួរតែរឿងអំពីពាក់ព័ន្ធនៅក្នុងប្រទេសកម្ពុជាព្រោះកុំឲ្យគាត់យល់លេសថាបូនាភាពតែនៃខ្មែរអត់មានអ្នកណាមកលោករាន់បានទេប្រទេសកម្ពុជាជារដ្ឋឯករាជ្យអត់មានរណបអ្នកណាទាំងអស់អញ្ចឹងអាដាមមិនតនីតិវិធីធ្វើយ៉ាងម៉េចរត់ដំណោះស្រាយយ៉ាងម៉េចនៅក្នុងស្រុកខ្មែរយើងណាដើម្បីបំឲ្យសាធារណជនយល់ថាតុលាការនេះពិតជាមានអយុត្តិធម៌មែនអានេះសម្រាប់ប្រជាជនទេខ្ញុំជាប្រជាពលរដ្ឋគឺខ្ញុំទទួលស្គាល់តែចំពោះអាដាមវិញអាដាមទទួលស្គាល់ទេថាតុលាការនេះពិតជាអយុត្តិធម៌ហើយលំអៀងទៅតែបាត់កែបាទអរគុណច្រើនបាទបងសៃណាបាទនីតិបងប្អូនអស់ហើយបាទឥឡូវខ្ញុំសូមទទួលលោកកុសលបាទលោកកុសលមកពីទូសង្កែនៅរាជធានីភ្នំពេញនេះបាទជំរាបសួរលោកកុសលបាទជំរាបសួរបងបាទអញ្ជើញលោកកុសលបាទបើមានសំណួរដាក់មកបាទព្រោះយើងនៅសារយើងមិនសល់ពេលយូរទេបាទណាបាទបាទខ្ញុំអត់មានសំណួរទេគាត់ខ្ញុំចង់មានមតិបន្តិចណាបងណាបាទអញ្ជើញបាទលោកកុសលបាទតែខ្ញុំគាត់ចង់និយាយថាអ្នកដែលចូលសារភាពទាំង3អ្នកហ្នឹងគ្រាន់តែជាឆាកល្ខោនតែគេរៀបចំដើម្បីឲ្យមកឆ្លើយចោតតំណាងរាស្ត្រដើម្បីបំភ្លឺឲ្យដឹងថាប្រជាជនស្ដាប់ទៅថាតំណាងរាស្ត្រហ្នឹងបានជេរគេអញ្ចឹងណាហ្នឹងហើយដូច្នេះដើម្បីឲ្យប្រជាជនស្ដាប់ឮថាអូតំណាងរាស្ត្រហ្នឹងអាក្រក់ណាស់បានគេវាយគេអីអញ្ចឹងអានឹងគាត់តែគេរៀបចំអញ្ចឹងទេបើតាមខ្ញុំប្រមាណមើលទៅអញ្ចឹងបាទរឿងទាំងអស់ហ្នឹងប្រហែលជាតំណាងរាស្ត្រទាំងអស់ទាំងទីរូបហ្នឹងប្រហែលជាគាត់មានកំហុសអីទេបាទខ្ញុំជឿថា 100% អញ្ចឹងបាទបាទខ្ញុំអស់ហើយបាទលោកកសលបាទអរគុណច្រើនលោកកសលណាស់ដែលបានចូលរួមនៅក្នុងកម្មវិធីបាទបាទអាដាមញយចម្រើនមានអីឆ្លើយទៅនឹងសំណួរផនអ្នកនាងស្រីណាមិញបាទមកពីខេត្តកំពង់ចាមបាទបាទអរគុណហើយបងប្អូនស្រីណាដែលបានសួរពីតឡាកាខ្ញុំដឹងថាមិនត្រឹមតែប្រជាពលរដ្ឋទេសំបីតាពិភពលោកនៅខាងក្រៅហ្នឹងក៏គេដឹងថ្មីថ្មីនេះមានរបាយការណ៍ផ្សេងផ្សេងនិយាយពីប្រព័ន្ធតឡាកាស្រុកយើងហ្នឹងអានឹងហើយជាការកង្វល់មួយដែរចំពោះយុទ្ធធរនៅស្រុកយើងជាពិសេសអ្នកដែលបាត់ដីបាត់ធ្លីគេរពោះអីទាំងប្រមាណហ្នឹងខ្ញុំថាប្រព័ន្ធតឡាកាយើងហ្នឹងមិនទាន់ល្អនៅឡើយទេហើយអញ្ចឹងគឺថាខ្ញុំក៏អត់ទាន់ស្ងប់ចិត្តនៅឡើយដែរចំពោះយុទ្ធធរចាប់បាន3អ្នកហ្នឹងដែលគេចោទប្រកាន់ថាបានធ្វើបំផ្លាញដល់រាងកាយដល់របស់ទ្រព្យហើយបើគិតទៅជាប់ទោសពី2ឆ្នាំទៅ5ឆ្នាំតាមច្បាប់ហ្នឹងប៉ុ
ដែលដល់តែពេលតំណាងរាស្ត្រសង្គ្រោះជាតិវិញដែលគេកាត់ទោសហ្នឹងមាន7ដល់20ឆ្នាំហ្នឹងហើយដោយលោកមេសវណ្ណរាទៅអត់មានបានកាន់ដំបងអីគេមកប៉ឹកសោះគេកាត់ទោសដល់20ឆ្នាំអញ្ចឹងគេថាអត់មានយុត្តិធម៌អីទេហើយចំពោះបងប្រុសទី2ហ្នឹងបានលោកកុសលបាទលោកកុសលបាទសូមអរគុណដែរចំពោះព័ត៌មានដែលបានថា3អ្នកអីគេមកដើម្បីរៀបចំមកចោតអីចឹងអញ្ចឹងដូចជាសំដីគេឆ្លើយថាយើងជេរយើងអីហ្នឹងគេថាខុសបើនៅស្រុកគេគេថាវាយយើងហើយហ្នឹងបំភ្លៃអរិយព័ត៌មានគេថែមទុកលើនឹងទៀតបាទបាទអរគុណអាដាមគង់សុភាមិញសម្ពួរផុនអ្នកនាងសីណាហ្នឹងឃើញថាតើសវត្ថភាពផុនតំណាងរៀងថ្ងៃទៅថ្ងៃខាងមុខហ្នឹងវាយ៉ាងម៉េចទៀតបានហើយបន្ទាប់ពីការបង្ហាញខ្លួនផុនបរោះទាំង3ហ្នឹងខាងអាដាមស្ងប់ចិត្តទេឬក៏យ៉ាងម៉េចបាទបាទចំពោះសំណួររបស់កញ្ញាស្រីណាគឺអំពីដូចថាខ្ញុំចង់បន្ថែមលើប្រព័ន្ធតុលាការបន្តិចថាប្រព័ន្ធតុលាការរបស់យើងសប្តាហ៍ថ្ងៃគឺហាក់បីដូចចៅក្រមនីមួយៗមិនប្រើឆន្ទានិសិទ្ធផ្ទាល់ខ្លួនទេគាត់បាត់បង់ការឆន្ទានិសិទ្ធរបស់គាត់ហើយការសម្រេចលើអ្នកនយោបាយអ្នកនយោបាយស្រែកមួយម៉ាត់ថាអូលោកស្អីដែលវាយកញ្ញាសាសាត្រូវតែបង្ហាញមុខគឺត្រូវតែបង្ហាញភ្លាមអញ្ចឹងធ្វើឲ្យបាត់បង់ឆន្ទានិសិទ្ធបាត់បង់សិទ្ធិរបស់ស្ថាប័នតុលាការខ្លួនឯងបាត់បង់ភាពឯករាជ្យរបស់ខ្លួនឯងហើយខ្ញុំមិនបាច់និយាយគឺថាប្រជាពលរដ្ឋដោយអាដាមញយចម្រើនជំរាបថាតុលាការរាល់ថ្ងៃនេះប្រជាពលរដ្ឋបាត់បង់ជំនឿចង់ទាំងស្រុងហើយដោយសារតែការប្រើប្រាស់ប្រព័ន្ធតុលាការមិនត្រឹមត្រូវអញ្ចឹងយើងត្រូវតែខិតខំជំរុញធ្វើម៉េចឲ្យមានការកែប្រែប្រព័ន្ធតុលាការហើយចំពោះដែលអ្នកនាងស្រីណាបន្ថែមទៀតថាជាការរៀបការចូលសារភាពរបស់បរិស3នាក់ដែលវាយមកលើរូបខ្ញុំទាំង2នាក់ហ្នឹងជាការស្ងប់ចិត្តឬនៅហើយមានសវត្ថភាពហើយគឺទាំងអស់នេះខ្ញុំសូមថារាល់ថ្ងៃនេះពួកខ្ញុំមិនទាន់ស្ងប់ចិត្តទេដោយសារតើការចូលសារភាពនេះមិនមែនអញ្ញាធម៌រកឃើញហើយទៅចាប់ទេគឺថាជាការរៀបចំដោយអាដាមញ័រចម្រើនមានថាគឺរៀបចំជាឆាកមួយសម្រាប់ឲ្យគេចូលសារភាពហើយអ្នកដែលវាយមកលើរូបខ្ញុំមិនមែនមានតែ3នាក់ហ្នឹងដែលនេះគឺថាតាមរយៈទំព័រ Facebook ហ្នឹងគឺបង្ហាញមុខចំចំពោះជនល្មើសទាំងអស់ហ្នឹងហើយជនល្មើសហ្នឹងចេញពីវងបាតកម្មដែលទម្លាក់អាដាមអញ្ចឹងសម្រាប់អាដាមគឺក្រុមបាតកោដែលទាមទារឲ្យអាដាមកឹមសុខាចុះចេញពីនុកធានទី1រដ្ឋសភាហ្នឹងជាអ្នកវាយអញ្ចឹងណាជាអ្នកវាយមិនមែនក្រុមថ្មីទេបាទគឺពីមុននឹងគាត់មកវាយយើងខ្ញុំហ្នឹងគឺគាត់ឈរនៅក្នុងវងបាតកោនៅពីមុខរដ្ឋសភាហ្នឹងអញ្ចឹងភ័ស្តុតាងមានគ្រប់គ្រាន់ណាគាត់មានទាំងរូបថតមានទាំងកាយវិការវាយមកលើយើងខ្ញុំហ្នឹងកាមេរ៉ាហើយកាមេរ៉ាសវត្ថិភាពរបស់ហ្នឹងអាចស្នើសុំពីរដ្ឋសភានឹងស្ថាប័នជាពិសេសគឺស្ថានទូតអូស្ត្រាលីក៏អាចយើងស្នើសុំគាត់ទៅតាមយាក្រសួងការបរទេសដើម្បីរកជនណៃដោះបាទដោយសារសល់2នាទីឥឡូវខ្ញុំសូមបង្គោលជូនអាដាមទាំងពីរម្នាក់មួយរូបម្នាក់មួយនាទីអាដាមញយចំណានឃើញថាឥឡូវបន្ទាប់ពីមានព្រឹត្តិការណ៍អញ្ចឹងអាដាមនឹងបំពេញការងារយ៉ាងម៉េចតទៀតបាទអាចមានការបំពេញការងារតទៅមុខទៀតឬក៏មានត្រូវធ្វើដំណើរទៅក្រៅប្រទេសដើម្បីដោះស្រាយបញ្ហាស្ថានភាពនយោបាយឬយ៉ាងម៉េចបាទសូមអរគុណដែរទីបញ្ចប់គឺថាខ្ញុំបានតស៊ូចំពោះជាតិនឹងច្រើនឆ្នាំហើយអញ្ចឹងគឺថាមិនបញ្ចប់តែប៉ុណ្្នឹងទេព្រោះចង់ឃើញប្រទេសជាតិយើងបានប្រសើរជាងនេះប៉ុន្តែមួយរយៈខ្លីខាងមុខនេះខ្ញុំត្រូវទៅជួបប្រទេសមួយចំនួនដែលសូមទោសប្រិមត្តហើយយើងមិនជាប់អត់តែនៅស្រុកយើងតាំងពីអាមេរិកក៏ដោយទៅអឺរ៉ុបក៏ដោយអញ្ចឹងប្រហែលជាខ្ញុំត្រូវធ្វើកិច្ចការការទូតមួយរយៈហើយត្រឡប់មកវិញដើម្បីបំពេញបេសកកម្មជូនជាតិមានទៅប្រទេសណាខ្លះឯដល់ហើយពេលណាបានឯដល់បានជាតិដំបូងនេះក្រោយពីផលិតសុខភាពនៅស្រុកថៃម្ដងទៀតសិនហើយខ្ញុំនឹងប្រហែលចេញទៅសហរដ្ឋអាមេរិករួចអឺរ៉ុបហើយក្រោយមកទៀតប្រហែលជាអូស្ត្រាលីឬក៏ជប៉ុនបាទបាទចុះអាដាមគង់សុភាវិញអាដាមបាទខ្ញុំក៏សូមជម្រាបដល់ជនរួមជាតិទាំងអស់ថាក្រោយពីព្រឹត្តិការណ៍ដែលវាយមកលើរូបខ្ញុំនឹងគឺយើងខ្ញុំទាំងពីរនេះអត់មានតក់ស្លុតអត់មានខ្លបខ្លាយទេគំនិតនិងឆន្ទៈរបស់ពួកយើងខ្ញុំនៅតែមោះមុតនឹងខ្លាំងក្លាជានិច្ចហើយសូមអំពាវនាវដែរសូមអំពាវនាវឲ្យយុវជនជីវប្រដ្ឋស្នេហាជាតិទាំងអស់កុំបាក់ទឹកចិត្តហើយខិតខំងើបឡើងដើម្បីតស៊ូ
ដើម្បីឲ្យមានការផ្លាស់ប្ដូរនៅឆ្នាំ2017 2018ហើយយើងខ្ញុំនឹងបំរើប្រជាពលរដ្ឋបំរើមាតុភូមិរបស់យើងជានិច្ចអត់មានខ្លប់ខ្លាចទេបាទអរគុណចា៎អាយដាមគង់សុភាបាទខ្ញុំបាទសូមជម្រាបថាមេធាវីរបស់អាយដាមញយចម្រើននិងអាយដាមគង់សុភាកាលពីថ្ងៃទី10ខែវិច្ឆិកានេះគឺបានដាក់ពាក្យបណ្ដឹងទៅសាលាដំបងរាជធានីភ្នំពេញដោយបណ្ដឹងអ្នកប្រព្រឹត្តនឹងពីបទប៉ុនប៉ងមនុស្សឃាតដោយចេតនាបាទបាទលោកនាងទស្សនាកិច្ចពិភាក្សាជាទីមេត្រីបាទតុកមូល VOD បានឈានចូលដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណដល់វាគ្មិនកិត្តិយសទាំងពីររូបបាទគឺអាយដាមញយចម្រើនសមាជិករដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិនិងអាយដាមគង់សភាសមាជិករដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិដែរដែលបានចំណាយពេលវេលាអញ្ជើញចូលរួមជជែកពីការប្រជុំរបស់តំណាងរាជបាទខ្ញុំបាទសូមអរគុណដល់ប្រិមិត្តដែលបានទស្សនាឬក៏បើកស្ដាប់កិច្ចពិភាក្សានេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមអរគុណដល់ប្រិមិត្តដែលបានចូលរួមបញ្ចេញមតិឬក៏សួរសំណួរនៅក្នុងកម្មវិធីបាទក្រុមការងារតុកមូវីឌីសូមអភ័យទោសដែលមិនអាចបន្តទទួលប្រិមិត្តទៀតបានដោយសារតែពេលវេលារបស់យើងមានកំណត់បាទសម្រាប់ពេលនេះខ្ញុំបាទឌួងសុខារួមទាំងវាគ្មិនទាំងពីររូបនិងសហការីទាំងអស់បាទសូមអរគុណនិងសូមគោរពលាបាទ